OK សួស្តីបងប្អូនទាំងអស់គ្នាឃើញឈុតទាខ្វៃរបស់គេអត់ហើយទាខ្វៃហ្នឹងមួយឈុតដែលខ្ញុំបង្ហាញឲ្យមិញហ្នឹងតម្លៃត្រឹមតែ7ដុល្លារនេះអូយអត់និយាយលេងសើចទេធំខ្លាំងណាស់ទារបស់គេនេះណាឃើញអត់ហើយមិនមែនមានតែទាខ្វៃទេណាបងប្អូននេះគេមានលក្ខណៈនេះជារបៀបតបតបយកមកតបមួយសាច់ទាទៀតណាហើយមួយឈុតគេឯ7ដុល្លារហើយសម្រាប់ហាងរបស់គាត់គឺមានឈ្មោះថា ជ្រូកខ្វៃទាខ្វៃស្រីធំច្បារអំពៅនិយាយថាខ្ញុំគឺជា fan របស់គាត់តាំងពីគាត់នៅមានសាខានៅខាងច្បារអំពៅបន្ទាប់មកគាត់មានសាខាពង្រីកមកត្រឹមចាក់ង៉េហើយឥឡូវកាន់តែពិសេសទៀតណាបងប្អូនទាំងអស់គ្នាគាត់មានសាខានៅខាងក្រុងតាខ្មៅហ្មងនៅមួយជួរមាត់ស្ទឹងហ្មងណាតោះឥឡូវបងប្អូនទាំងអស់គ្នាយើងធ្វើការតេស្តរសជាតិទាំងអស់គ្នាប៉ុន្តែបើនិយាយពីពួកខ្ញុំវិញគឺខ្ញុំញ៉ាំញ៉ាំយូរហើយបងប្អូនអើយហើយខ្ញុំជឿថារសជាតិហ្នឹងគឺបងប្អូនទាំងអស់គ្នានឹងពេញចិត្តដែរព្រោះដោយសារភាគច្រើនអ្វីដែលខ្ញុំញ៉ាំទៅខ្ញុំខកឃើញទៅលើរសជាតិខ្លាំងណាបងប្អូនហើយបងប្អូនទាំងអស់គ្នាអាចធ្វើការតាក់ទងទៅកាន់ជ្រូកខ្វៃទាខ្វៃស្រីធំច្បារអំពៅនឹងបានហើយសំខាន់គឺគាត់មានសេវាដឹកដល់ទីតាំងទៀតណាបងប្អូននេះយកបេះមកយកមកជ្រលក់ចឹងមកបងប្អូនហើយបើនិយាយពីទឹកជ្រលក់របស់គេវិញណាឆ្ងាញ់ខ្លាំងហ្មងណាឆ្ងាញ់ខ្លាំងឆ្ងាញ់ណាស់បងប្អូនចាំណាចាក់បន្លែគ្រប់មុខណាបងប្អូនទាំងអស់គ្នាអាចធ្វើការតាក់ទងទៅតាម page របស់គាត់នឹងបាននិយាយរួមទៅគឺឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយបងប្អូនកុំភ័យខ្ញុំ review ឲ្យនេះណាលុះត្រាតែរសជាតិឆ្ងាញ់ហ្មងបាទខ្ញុំធ្វើការ review ជូនបងប្អូនទាំងអស់គ្នាអត់ឲ្យបងប្អូនទាំងអស់គ្នាខាត់លុយខាត់ពេលវេលាហើយអ្វីដែលខ្ញុំនិយាយថាឆ្ងាញ់នេះសម្រាប់បងប្អូនទាំងអស់គ្នាយកទៅអត់ឆ្ងាញ់អីគឺអត់ទេប៉ុន្តែគ្រាន់តែថារឿងអាចំណីអាហារនេះមួយយើងមិនអាចគប់មកមាត់របស់មនុស្សទូទៅបានទេប៉ុន្តែបើសិនជារសជាតិប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងខ្ញុំធានាថាគឺធូរថ្លៃហើយរសជាតិឆ្ងាញ់ទៀតណាបងប្អូនខ្ញុំនិយាយមែនខ្ញុំទិញជាឈុតជាឈុតអញ្ចឹងបងប្អូនទាំងអស់គ្នាចេញទិញទៅសែនណាយើងលក្ខណៈមានជាឈុតអញ្ចឹងគឺ OK ហ្មងរួចរាល់អត់មានពិបាកអញញ៉ៃច្រើនទេញ៉ាំខ្លាំងណាស់សាច់ទាគាត់ណាមិនភ័យខ្លាចស្វិតទេបងប្អូនសាច់ទាគាត់ណាធ្វើមកឡើងឆ្ងាញ់ហើយស្រួលញ៉ាំហ្មងអត់ស្វិតខ្លាំងហើយបងប្អូនអើយនេះបញ្ញាហើយចឹងមកទៅវាឆ្ងាញ់ណាស់មិនធម្មតាណា fan តាំងពីអត់ទាន់មាននៅតាខ្មៅឥឡូវឡើងមាននៅដល់តាខ្មៅបងប្អូនព្រោះជាតិឡើងឆ្ងាញ់ហ្មងញ៉ាំណាស់ខ្លាំងមែនណា។